ឡុងពិសិដ្ឋរហស្សនាមកណ្ដុលជ្រៃដីយើងនឹងចាប់កណ្ដុលយកមកអាំងឲ្យបានអេលីរស្មីចង់ចាប់យើងអាំងមិនងាយស្រួលនោះទេប្រយ័ត្នយើងចាប់ដាក់រុនវិញរុនឯងតូចណាស់ចង់ចាប់យើងដាក់រុនគឺមិនងាយនោះទេបើមិនទាន់សាក់មិនឯងដឹងថារុនយើងតូចកុំនិយាយច្រើនពេកខ្សែក្រវ៉ាត់គឺជារបស់ខ្ញុំចង់យកខ្សែក្រវ៉ាត់ស្រួលស្រួលម្លេះឯងមើលប្រវត្តិយើងមើល29ដងមិនដែរចាញ់ទេឯងវាយ29ដងចង់ក្រោយដែរចាញ់លើកទី30នេះឯងនឹងចាញ់អេលីរស្មីយើងមិនចង់រំលឹកពីប្រវត្តិដើមទេប្រគល់ចង់ក្រោយឯងចាញ់យើងតើលើកនេះខ្ញុំនឹងធ្វើឲ្យដូចលោកមុនលើកមុនខ្ញុំវាយឯងឲ្យក្បែរសន្លប់អេលីរស្មីបើឯងមានលទ្ធភាពឯងចូលមកចោះថ្ងៃទី22ជួបគ្នានៅស្តាតអូឡាំពិក